ត្បិតខ្ញុំប្របាទតាំងនាមជួបប្រានឲ្យប្រមេដាបៃតាខាងកូនប្រុសដែលមានលោកព្រាបម៉ៅលោកស្រីសោមផលីដែលមានទីលំនៅនៅភូមិក្រាំងកន្ទួតស្រុកកងពិសីខេត្តកំពង់ស្ពឺតាំងនាមខ្ញុំប្របាទដែលជាអ្នកតំណាងបង្គោលឆ្នាំលោកមហាសូមប្រឹក្សាស្នើតម្រង់ជើងការកិច្ចពិធីជំនុំពលាចម្រើនប្រាក់ខាងស្លាជាមួយលោកមេបាធំតំណាងជួប្រានឲ្យប្រមេដាបៃតាខាងកូនស្រីមានលោកជុំរិមអ្នកស្រីអឹមស្រីម៉ៅសូមទានជ្រាបសូមជម្រាបអស់លោកមេបាមុននឹងប្រឹក្សាស្នើតម្រង់ជើងការខ្ញុំបាទក៏សូមការគោរពចំពោះអដ្ឋនិសិតបញ្ញវន្តគ្រប់ជាន់គ្រប់ថ្នាក់តាំងពីថ្នាក់ទាបរៀងរៀបដល់ថ្នាក់ខ្ពស់លោកតាលោកយាយលោកគ្រូអ្នកគ្រូដែលចេះចាំក្បួនច្បាប់តម្រាកិច្ចពិធីមង្គលក្រែងលោកខ្ញុំប្របាទដែលជាលោកមហាមានការនិយាយស្ដីទៅហើយមិនត្រូវតាមជនជាអ្នកវេយ្យាករណ៍សម្ដីសម្ដៅឃ្លាលបាស់ចង់ជួនមិនពិរោះមិនសមមិនសួនប្រការក្តីឯណានេះមួយឬក៏រៀបចំកិច្ចកម្មពិធីទៅហើយមិនត្រូវតាមទំនៀមដែលធ្លាប់ទម្លាប់ដែលធ្វើស្រុកភូមិរបស់អស់លោកមេបាក៏សូមមេត្តាអធិស្ឋានអភ័យទោសសំណាក់ខ្ញុំបាទជាលោកអ្នកផ្លូវចៅមហាផងសូមទានជ្រាបសូមជម្រាបអស់លោកមេបាប្រុសស្រីច្បាត់ពិធីជំនុំពលាចម្រើនប្រាក់ខណ្ឌស្លានេះបើយោងតាមសម័យកាលបច្ចុប្បន្ននិងសម័យកាលពីបរមបុរាណដូនតាយើងឃើញថាពីបរមបុរាណដូនតាលោករៀបចំកិច្ចកម្មពិធីមង្គលការដល់ពីយប់គម្រប់3ថ្ងៃហើយពិធីកិច្ចជំនុំពលាចម្រើនប្រាក់ខណ្ឌស្លាលោកតែងលើកយកពេលយប់រំលងអាទិត្យសัตว์ចូលដេកសេកចូលទ្រនំខ្មុំចូលបង្កងអស់លោកមេបាតូចធំជួបជុំជំនុំពលាតែយោងទៅតាមសម័យកាលបច្ចុប្បន្នយើងនេះកិច្ចមង្គលការតែមួយយប់គម្រប់2ថ្ងៃចឹងកិច្ចកម្មពិធីជំនុំពលាចម្រើនប្រាក់ខណ្ឌស្លាលោកមេបាប្រុសស្រីគ្រប់តំបន់និគមទាំងអស់នោះលោកតែងលើកយកមកជំនុំពលាចម្រើនប្រាក់ខណ្ឌស្លានោះក្រោយអំពីកិច្ចប្រសំចម្រើនសេរីសួស្តីចប់សពគ្រប់ហើយពិធីកិច្ចនេះមិនមែនមានតែស្រុកភូមិយើងទេគឺធ្វើទូទៅហើយលោកសន្មត់ជាពេលប្រលៀបយប់ស្ងាត់តែម្ដងសូមទានជ្រាបសូមជម្រាបអស់លោកមេបាប្រុសស្រីចឹងចាំកុំឲ្យពេលវេលានោះចេះតែអូសបន្លាយយូរក្រែងលូខ្ញុំបាទដែលជាលោកមហាខ្ញុំបាទសូមគោរពក្រាបប្រណិប័តលោកមេបាធំនិងដងសួរតកតងជាមួយពិធីកិច្ចជំនុំពលាចម្រើនប្រាក់ខណ្ឌស្លានេះតាមទំនៀមតាមទម្លាប់ធ្លាប់ធ្វើស្រុកភូមិរបស់អស់លោកមេបាលោកយកពិធីណាជាមុខលោកទុកពិធីណាជាក្រោយដែរសូមទានលោកមេបាលោកមានប្រសាសន៍ទាន សាធុអរគុណណាស់ពាក្យពីមាត់ជុំពលាចម្រើនដល់ប្រាក់ខណ្ឌស្លាយើងខ្ញុំដែលជាវិបាបង្គោលតំណាងវិបាខាងកូនស្រីសូមបង្គាប់រាប់ជាលោកអ្នកមហាអ្នកប្រណិងបានលោកបានអនុវត្តកម្មវិធីជុំពលាជាខាងដើមចម្រើនដល់ប្រាក់ខណ្ឌស្លាជាខាងក្រោយសូមលោកអ្នកប្រណិងលោកបានជ្រាប សាធុសាធុស្លាមួយជើងពៀនទៀនមកគូមលុះបីម៉ាត់គោរពក្រាបប្រណិប័តលោកមេបាក្លៀខាងដើមមហាខ្ញុំបាទដណ្ដឹងសួរតកតងជាមួយពិធីជំនុំពលាចម្រើនប្រាក់ខណ្ឌស្លាលោកមេបាលោកបានបង្គាប់រាប់ជាដល់ខ្ញុំប្របាទដែលជាលោកមហាឲ្យអនុវត្តកិច្ចកម្មពិធីជំនុំពលាជាខាងដើមសូមទានជ្រាបជម្រាបអស់លោកមេបាប្រុសស្រីតកតងជាមួយពិធីជំនុំពលានេះផងដែរបើតាមក្បួនច្បាប់បុរាណដូនតាយើងនឹងចងក្រងទុកនៅក្នុងក្រាំងនៅក្នុងកពីច្បាប់ក្បួនមង្គលពលានោះលើកមានដល់តែ5ឯណោះពីសម័យកាលជាន់ដើមគឺពលាអស់កាលពលាសัตว์ពលាពេញវងពលាសัพប្រាក់អសរពលាជន់ឆាយតែយោងទៅតាមសម័យកាលយើងបច្ចុប្បន្នលោកបច្ចាលោកមេបាប្រុសស្រីរៀបចំកិច្ចកម្មវិធីលោកអនុវត្តតែកិច្ចកម្មវិធីពលាមាន3ខាងចុងទេគឺពលាពេញវងពលាជន់ឆាយពលាសัพប្រាក់អសរចឹងបណ្ដាលពលាទាំង3នោះលោកគ្រូលោកបានគុណគូឬក៏លោកមេបាលោកបានរកគុណគ្រូហោរាគុណជោគจิតារិស័យសំពុំខែឆ្នាំកូនប្រុសកូនស្រីរើសបានរឹកពលាណាមួយដែរក៏សូមឲ្យលោកគ្រូតំណាង មេបាពមាតាបៃតាខាងកូនស្រីលោកបញ្ជាក់អំពីពលានោះឲ្យបានខ្ញុំបាទនឹងបានជ្រាបនិងអស់និយាយបានជ្រាបហើយកិច្ចពិធីពលាមុនយកពលានោះយើងមានកិច្ចកម្មវិធីអីខ្លះក្នុងក្នុងថ្ងៃស្អែកកំណត់ពេលវេលាម៉ោងស្មើម៉ានពេលណាស្រួលខ្ញុំបាទជាលោកមហាអនុវត្តចាត់ចែងបំរើតម្រង់ជើងកាឲ្យតាមពេលវេលាកំណត់របស់លោកមេបាសូមទានលោកមានប្រសាសន៍ទៀត សាធុតាមទំនៀមតាមទម្លាប់ពលា3គឺពេញវងសព្វសជាប់ឆ្ងាយ សូមទឹកក្រោយ ដែលតាមទំនៀមទម្លាប់ប្រពៃណីបើកូនប្រុសស្រីកើតនៅកំពង់ដាលោកវិបានឹងយកពលានៅកំពង់នោះសូមជម្រាបដល់លោកអ្នកមហាលោកបានជៀបថាដោយកំពង់ទៅបីនេះបើកូនប្រុសស្រីកើតនៅកំពង់យៈឲ្យយកពលាពេញវងបើកូនប្រុសស្រីកើតនៅកំពង់ទេវតាឲ្យយកពលាបាទហើយសពប្រសសពប្រសបើកូនប្រុសកើតនៅកំពង់មនុស្សឲ្យយកពលាជាន់ចាយហៅថាជាន់ឆ្ងាយទេណាជាងសូមជម្រាបដល់លោកមហាលោកបានជាផ្លាដោយចាប់លើកលឹកឃើញដល់កូនប្រុសនិងកូនស្រីបាទមានសំពងយៈដូចគ្នាជាថ្ងៃស្អែកខ្ញុំបាទសូមលើកយកនៅពលាពេញវងមកអនុវត្តកម្មវិធីមង្គលអភិវិភាអបត្រាបត្រីលោកមបាឯបណ្ណាពលាពេញវងនោះសូមកំណត់ពេលកំណត់ពលាលោកមបាខាងកូនស្រីក៏ដូចជាលោកមបាខាងកូនប្រុសនៅក្រាខាងក្រាំងកពតម៉ោង6កន្លះព្រឹកក៏មកដល់រោងបាទ6កន្លះព្រឹកបាទហើយម៉ោង6:50នាទីចេញជំនួនចេញទៅខាងក្រៅម៉ោង7:00ឬថាម៉ោង7ម៉ោង7ជាងបន្តិចដល់វា5 6នាទីបាទនាំជំនួនចូលមកគាត់លោកបាខាងកូនស្រីបាទម៉ោងបាទបាទ7កន្លះពិសាពុជរិហាបមកពេលព្រឹកម៉ោង8ស្នើតម្រង់កិច្ចបាទជើងការពិធីភ្លេងកាយាពិសាសាលាកំណត់ម៉ោង9កាត់សក់វកៈស្រីយកពលាសុភ័ក្រទឹមកូនប្រុសស្រីម៉ោង10ដល់ម៉ោង10កន្លះកែនកាសាលាបាទពិធីបើកវាងននយកកូនស្រីមកសុភ័ក្រទឹមដកដាវកសាយកស្មៃបើកទៀបបាយវិស្រីពិធីបបលលំពិលនិងពិធីកិច្ចបាច់កាសាលានិងពិធីកិច្ចបាទចងដៃសុភ័ក្រទឹមដល់គូស្វាមីភរិយាថ្មីនាងអ្នកតាពីបានស្រីសួស្រីរៀបជ័យហើយពិធីកថោកោស្បៃនាងនេះបញ្ចប់មុនម៉ោង12នាថ្ងៃស្អែកសូមឲ្យលោកឲ្យបានលោកមហាលោកបានទី សាធុ ប៉ុណ្ណឹងក៏លោកកមហាលោកអនុវត្តលោកព្រមរបំទៀតជាណាសូមមានប្រកាសលោក សាធុសាធុឧត្តមឧត្តមថ្លៃថ្លាណាស់ទានបាទបានស្ដាប់សូរសៀងស្នៀងប្រវាចាលោកមេបាធំតំណាងជួតាងឲ្យប្រមេតាបៃតាខាងបុត្រីលោកបានរឹករឹកពលាជ័យកូនប្រុសកូនស្រីខ្ញុំបាទដែលជាលោកមហាបានស្ដាប់ហើយឃើញថាការរៀបរាប់ទៅតាមពិធីកិច្ចពជំនុំពលានោះគឺមានវគ្គមានស្នើមានម៉ោងមានពេលវេលាកំណត់ច្បាស់លាស់ចឹងខ្ញុំប្របាទក៏សូមសាធុ3ដងទទួលព្រមជាមួយលោកមេបាលោកបានកំណត់រើសរឹកពលាជ័យកូនប្រុសកូនស្រីសូមទានជ្រាបសូមជម្រាបលោកមេបាក្រោយអំពីលោកមេបាលោកបានកំណត់ពេលវេលារើសរឹកពលាជ័យកូនប្រុសកូនស្រីហើយអញ្ចឹងខ្ញុំប្របាទតំណាងជួតាំងឲ្យប្រមេតាបៃតាខាងកត្រាក៏នៅមិនទាន់ច្បាស់នៅកិច្ចពិធីគេហៅថាដុំពពកការស្លាទាំង3នោះតើលោកមេបាលោកបានបង្គាប់រាប់ជាដល់ខ្ញុំប្របាទហ្នឹងតកតងជាមួយដុំពពកការស្លាមានប្រមាណហើយប្រាក់ខណ្ឌស្លាហ្នឹងខ្ញុំប្របាទនឹងហែពេលល្ងាចឬក៏ពេលស្អែកក្តីណាក៏សូមឲ្យលោកមេបាកំណត់ពេលឲ្យខ្ញុំបាទបានជ្រាបផងសូមទានលោកមានប្រសាសន៍ទៀត សូមប្រកបការស្លាទាំង3និងប្រាក់ខាងស្លាវាកាត់សក់ចប់យើងខ្ញុំនឹងអាចទទួលបានហើយការស្លាទាំង3សូមឲ្យលោកមហាបកស្រាយរឿងការស្លាទាំង3តំណាងអ្វីខ្លះការស្លានេះមានគុណានុភាពអ្វីខ្លះនៅកិច្ចមង្គលនេះសូមឲ្យលោកមហាលោកបានជម្រាបដល់លោកមួយបាយបានជ្រាបទេណា សាធុសាធុអរប្រគុណណាស់លោកមេបាលោក ជាវដុំពពកកាស្លានោះមានដល់3ហើយឲ្យខ្ញុំបាទដែលជាលោកមហាបកស្រាយដុំផ្កាស្លាទី1គេហៅថាកែវទី1បើតាមបុរាណដូនតាយើងលោករៀបចំមានមលូ21ស្លា21តងផ្កាស្លា21រៀបចំទុកដាក់ដើម្បីការតបគុណលោកឪពុកចំណែកកែវទី2នោះបាទរៀបចំដូចគ្នាក៏ប៉ុន្តែមានចំនួន12គឺតំណាងគុណម្ដាយចំណែកកែវទី3គឺមាន6តំណាងគុណបងសូមទានលោកមេបាលោកជ្រាបខុសត្រូវក្តីណាសូមលោកមេបាបញ្ជាក់បន្ថែមទៀត សាធុតំណាងការស្លាមលូស្លាទាំង21តំណាងគុណធាតុលោកឪពុកពីរាប់21នេះមិនក៏បានគុណធាតុឪពុកច្រើនជាងម្ដាយថាគេឲ្យច្រើនជាងក៏ពិតមែនឪពុកមកមើលថែដាក់រកទទួលទានមកកិច្ចការស្រាលធ្ងន់ចំពោះកូនចំពោះភរិយានឹងគេដាក់21ណាហើយទី2តំណាងគុណធាតុម្ដាយ12មើលថែកូនកិច្ចការចម្រើនជើងឆ្នាំងឬថាមើលបីបងភ្នំមកពេលកូនប្រុសកូនស្រីនៅក្នុងផ្ទះនៅឲ្យតំណាងគុណធាតុ12មួយទៀតរៀមច្បងក៏មានកាស្លា6ដែរតំណាងរៀមច្បងនេះមើលថែប្អូនបីបងភ្នំមកពេលមើលថែរ៉ាប់រងអំពីពុកម្ដាយទៅពេញកិច្ចការនៅកិច្ចនៅមានតែរៀមច្បងនឹងហើយមើលថែប្អូននៅក្នុងផ្ទះជាងតំណាងគុណភាព6ណាគេដាក់ការស្លា6ជាងឲ្យសូមលោកអមហាលោកចាត់ចែងអនុវត្តកម្មវិធីព្រោះវាដើមឡើយលោកបានពោលថាសារិកាចូលដេកចែកចូលតំណងភ្នំចូលបង្កងលោកមេបាតំណងនិងអស់កម្លាំងកាយពលតាំងពីព្រឹករហូតដល់ប្រមាណណាលោកមិនទាន់បានសម្រាកលោកមិនទាន់បានសម្រានលុយហត់ខ្វាយខ្វល់បាទដឹងថាបាទសំអាងការតបតែងស្អាតឬមិនស្អាតជាងថតថតសេរីប្លង់ទៅស្អាតឬមិនស្អាតលោកវិជ្ជាមកពីណាតតដឹងមកបាទខាងលោកគុំចំណៃនេះគឺស្គាល់ធម្មហាតែលោកវិជ្ជាបាទដឹងកើតព្រំកើតព្រំភ័យជាដឹកនាំទេទៅកើតបានទេម៉ែអើយតែសូមជំរាបថាដែលប្រការប្រុសស្រីខាងកូនស្រីលោកប្រវល់ណាកិច្ចការមើលទាំងចុងភៅមហូបសពគ្រប់កិច្ចការក្នុងពិធីមង្គលពិធីលោកមើលអត់ណាជាងគ្រាឱកាសនេះមួយគណៈមួយគណៈនឹងអនុញ្ញាតឲ្យលោកអមហាលោកចាត់ចែងច្រៀងបំពេលោកមេបាតែបោះស្ដេចគុំលោកមេបាសម្រាប់សម្រាប់លោកតែនសាយនាទីណាសូមឲ្យលោកអមហាលោកមានប្រសាសន៍ទៀត សាធុសាធុកបីថ្លៃថ្លាដងឧត្តមណាស់ដោយលោកមេបាធំតំណាងជួសតាងឲ្យប្រមេតាបិតាខាងបុត្រីដោយឃើញថាលោកមេបាធំហាក់បីដូចជាមានការអស់កម្លាំងខ្វាយខ្វល់កាលពីថ្ងៃខែកន្លងមកនោះឃើញថាឲ្យទៅដល់ថ្ងៃខែឆ្នាំកូនប្រុសកូនស្រីរៀបចំមង្គលការហើយតែមានការខ្វាយខ្វល់តាំងពីជួលតុករោងចុងភៅលោកតន្ត្រីដោយពូចាលោកបានជម្រាបហើយចឹងខ្ញុំប្របាទដែលជាលោកមហាសូមជម្រាបលោកពូចាផងដែរថាកំពង់ករៀងទូចមាត់រៀងស្ដួចបាទហើយកខ្លីជ្រាបមិនសូវបរោះទេក៏ប៉ុន្តែខ្ញុំបាទជាលោកមហានេះមានកង់សគួរកង់សគួរមិនគឺមានក្រុមគ្រួសារលោកគ្រូសេរីមង្គលលោកអ្នកភ្លេងលោកអ្នកចម្រៀងយើងល្បីល្បាញណាស់បាទនៅភូមិស្វាយយើងនេះទេបាទលោកគ្រូជួបគ្នាច្រើនរោងណាស់បាទឲ្យសំឡេងល្អណាស់ផ្អែមសន្ទុនអញ្ចឹងលោកបានអាចបំពេជូនលោកមេបាចឹងខ្ញុំបាទសូមស្នើការដល់អ្នកគ្រួសារលោកគ្រូសេរីមង្គលសូមលោកប្រគំបត់ស្ដាច់ទុំដើម្បីជូនលោកមេបាធំលោកបានចូលសម្រាកសម្រាននៅក្នុងទីតែនសយនាកលាបន្ទុំរបស់លោកមួយគណៈមួយគណៈមួយគ្រាមួយគ្រាសូមគោរពជួយទៀត អរគុណគ្រូ